OK សួស្តីបងប្អូនថ្នាក់ទី9ទាំងអស់គ្នាចឹងថ្ងៃនេះយើងវិលមកជួបគ្នាបន្តទៀតតែថ្ងៃនេះលោកគ្រូនឹងមករៀនបងប្អូនទាំងអស់គ្នាអំពីចម្លើយប្រតិបត្តិទំព័រទី5អញ្ចឹងប្រតិបត្តិទំព័រទី5នេះគេឲ្យយើងគណនាឬគួបនៃមួយចំនួនអញ្ចឹងយើងត្រូវរំលឹកអំពីឬគួបបន្តិចណាអញ្ចឹងយើងដឹងហើយជាទូទៅរបស់យើងបើសិនជាគេមាន x គីបស្មើ a អញ្ចឹងបើសិនជាចង់ទាញរក x គឺយើងត្រូវបំពាក់ឫសទី3នៃ a អញ្ចឹងយើងមើលលំហាត់របស់យើងអញ្ចឹងគណនាឬគួបOK គណនាឬគួបអញ្ចឹងទី1គឺ0.008អញ្ចឹងនាំឲ្យឫសគួបរបស់វាអញ្ចឹងបញ្ជាក់ថាឫសគួបវាខុសពីឫសការ៉េឫសគួបគឺគេអត់ខ្វល់សញ្ញាបូកដកទេអញ្ចឹងនៅពេលដែលវាលំហាត់ចេញបូកយើងដាក់បូកបើវាដកយើងដាក់ដកអញ្ចឹងយើងមើលលំហាត់របស់យើងនេះគឺវាជាទម្រង់បូកអញ្ចឹងដើម្បីងាយស្រួលដូចគ្រូបានប្រាប់ប្រៀបអញ្ចឹងគឺយើងត្រូវបំលែងវាទៅជាពភាគអញ្ចឹងយើងអាចសួរថា8លើ1000ចឹង8យើងអាចសួរថា2លើកជាគីបហើយ1000គឺ10លើកជាគីបអញ្ចឹងទាំងអស់ហ្នឹងយើងដាក់មកវងកញ្ចក់ហើយលើកជាគីបបន្ទាប់មកយើងសម្រួលទៅយើងបាន2លើ10 2លើ10អញ្ចឹងចម្លើយរបស់យើងគឺយើងអាចចែកទៅគឺ0.2ហើយដូចនេះឬគួបនៃ0.08គឺ0.2គឺនេះគឺជាចម្លើយទី1របស់យើងអញ្ចឹងយើងមើលលំហាត់ទី2គឺដក0.001អញ្ចឹងបើសិនជាយើងចង់ទាញរកឫសគួបរបស់វានៃដក0.01ហ្នឹងដូចគ្នាគឺយើងអាចបំលែងវាទៅជាពភាគយើងអាចសរសេរថាដក1លើ OK ដកយើងអាចដាក់ក្នុងក៏បានក្រៅក៏បានចំពោះឫសគីបវាអត់បញ្ហាទេណាអញ្ចឹងគ្រូដាក់ក្រៅមកកុំឲ្យវាពិបាកអញ្ចឹង1គឺ1គីបហើយ1000ដូចមុនអញ្ចឹងគឺ10គីបបន្តទៀតយើងបញ្ចេញមកសល់ដក1លើ10ហើយយើងចែកទៅគឺដក0.1ចឹងដូចនេះគឺយើងឆ្លើយដូចគ្នាណាលំនាំដូចគ្នានោះចូលដល់លំហាត់ទី3 0.08ចឹងបើសិនជាយើងទាញរកឫសគីបនៃ0.08ចឹងនោះយើងនឹងអាចសេទៅជាទម្រង់8លើ100ឬសរសេរទៅជាពភាគបន្តមកទៀត8យើងដឹងហើយថា2គីប100អត់មានចំនួនណាដែលលើកជាគីបស្មើ100ទេអញ្ចឹងយើងទុក100ដដែលអញ្ចឹងអា2គីបនេះចេញរួចយើងបានភាគយក2ហើយខាងក្រោម100គឺបញ្ចេញអត់រួចគឺយើងទុកវាដល់ដដែល OK អញ្ចឹងបន្តទៀតគឺ0.ដក0.4ណាអញ្ចឹងនេះมันខុសពីមុនទេបើសិនយើងចង់ទាញរកឫសគីបនៃដក0.4គឺយើងបំលែងវាទៅជាប្រភេទសិនមកគឺដក4លើ10អញ្ចឹងចំនួនទាំងអស់ហ្នឹងគឺវាអត់មានចំនួនណាដែលលើកជាគីបទៅស្មើជាមួយនឹងដក4លើ10ហ្នឹងទេណាអញ្ចឹងចម្លើយរបស់វាគឺយកប៉ុណ្ណឹងតែម្ដងណា OK អញ្ចឹងចម្លើយប្រតិបត្តិទំព័រទី5របស់យើងគឺចាប់តែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាអញ្ចឹងយើងនឹងវិលមកជួបគ្នានៅចម្លើយប្រតិបត្តិទំព័រផ្សេងៗទៀតនៅពេលក្រោយ។